អគ្គនាយិកាមកដល់ជួបបងបងកងទ័ពចេះតែថ្នមខ្លួនតែនៅរថយន្តយើងលើកអង្គម្នាក់ឯងអញ្ចឹងចាដល់ពេលមកដល់ជួបបងបងកងទ័ពបងបងកងទ័ពក៏សស្រាក់សស្រាំនៅក្នុងការលើកចុះដោយខ្លួនឯងចាដល់ពេលមកចិត្តគាត់មួលតែទឹកសុទ្ធក៏មួលរួចដែរតែនៅរថយន្តអត់មានអ្នកជួយលើកខ្ញុំប្រាប់ទឹកសុទ្ធដៃសងខាងចាចឹងឥឡូវក៏កំពុងតែលើកចេញពីឡានអន្តរាគមន៍បើសម្លេងនាយកហ៊ុនសែនដែលផ្ដល់អំណាចមកដល់ស្នីវិទ្យុ ABC បងលើកប្រយ័ត្នខាងនោះមានទឹកស៊ីអ៊ូណាវានេះអីហ្នឹងវាប្រឡាក់បងព្រោះខ្ញុំអង្គុយហិតមកយប់ហើយតាចាឡានគេបើកមកធំក្លិនសា lavender ចាឡានខ្ញុំគឺអង្គុយហិតទឹកស៊ីអ៊ូហើយទឹកត្រីចាហើយបងខ្ញុំចុះមកមានធំទឹកត្រីទឹកស៊ីអ៊ូទឹកត្រីទឹកស៊ីអ៊ូហ្នឹងហើយបងរៀងមានធំក្លិនទឹកត្រីទឹកស៊ីអ៊ូទឹកត្រីទឹកស៊ីអ៊ូអើយចេះតែសោចចាបងអើយយើងជួបគ្នាតែម្ដងនឹងទៀតទេចឹងបន្ទាប់ពីគាត់យកទឹកស្ថៃទឹកស៊ីអ៊ីវដែលបោះបងសុកលីបងស្រីបងសុលីនចឹងចាដែលគាត់បានផ្ដល់មកដល់ស្នីវិទ្យុ ABC គាត់ឲ្យកង់3អ្នកដឹកមកទាំងអស់ទឹកស៊ីអ៊ីវ40ទឹកថៃ40ចា40យួរដូចគ្នាទាំងអស់80បងប្អូនជាមួយខ្ញុំចូលទៅមើលវិញហៅឈ្មោះគាត់ឲ្យត្រូវព្រោះគាត់ខំយកមកដល់ស្នីវិទ្យុ ABC ហើយមានយប់មិញហ្នឹងអ៊ំស្រី2នាក់អ៊ំប្រុសហ្នឹងមកទាំងយប់ដូចគ្នាចេញទៅវិញហ្នឹងនិស័យបងប្អូនអើយចេញទៅជួបគ្នាទៅដែរចាព្រោះគាត់ត្រូវទៅព្រែកភ្នៅវិញស្រាប់ដល់ពេលអញ្ចឹងជិះទៅជួបគ្នាល្មមចាបងឈ្មោះថាសុកលីចាទឹកស៊ីអ៊ីវ40យួរទឹកថៃ40យួរហើយនឹងពីខាងមួយទៀតអ្នកមីងហើយនឹងលោកពូមកពីខាងព្រែកភ្នៅដែលអ្នកមីងលោកពូហ្នឹងគឺគាត់យកមកមានមីមានកាពិតគាត់ចង់ទាំងទិញអាវក្រោះទៀតតែគាត់ចូលរួមជាថវិកាតែយើងឈប់ទទួលថវិកាពួកដោយការផុសរបស់លោកគ្រូបានបញ្ជាក់អញ្ចឹងថានេះគឺជាជើងចុងក្រោយហើយអញ្ចឹងណាអញ្ចឹងយើងឡើងមានការប្រមូលអីទៀតហើយសម្រាប់មហាគ្រួសារ ABC អញ្ចឹងយើងចប់ត្រឹមប៉ុណ្ណឹងអញ្ចឹងណាប្រិមត្តចាព្រោះអឺបញ្ហាសុខភាពលោកគ្រូផងអីផងចាពីខាងលោកតាសរឿននិងលោកយាយបន្លកពីខាងមុខកពូលមកបងប្អូនចាហ្នឹងបងចឹងអាវក្រោះអីហ្នឹងមួកអីហ្នឹងតម្លាក់ចុះទាំងអស់អត់មានសល់ទេបងចាទាំងកអីហ្នឹងធ្វើម៉េចឲ្យស្អាតពីលើឡានហ្នឹងទាំងអស់លើកលែងតែកាបូបខ្ញុំហ៎បងចាកាបូបហ្នឹងនឹងកញ្ចប់អាវខ្ញុំអីបងខ្ញុំតមាននេះហើយបងក៏ថាចេះតយកទាំងមនុស្សទៅទៀតមានទៅអីបងឲ្យតែថាតបឲ្យខ្ញុំចូលខ្ញុំអាងដាញ់ចូលហើយនេះអីកពស់រៀងរៃអីប៉ុណ្ណឹងចូលតបបានទេបងណាបានទេបាយក៏ដាំបានអីក៏ដាំបានដែរនិយាយទៅមកចាប់ដើម្បីជាតិចាកញ្ញាស្មាលីកំពុងតែរាប់មើលចំនួនហើយបញ្ជាក់ណាបងអានេះបងបែងចែកតាមនឹងខ្លួនឯងណាមានទាំងអស់ហ្នឹងបងបែងចែកខ្លួនឯងតាមកងពលមួយមួយចាចាំបងគាត់អញ្ជើញមកជុំគ្នាអស់ហើយម៉ោងប៉ុន្មានយើងជុំគ្នានេះម៉ោង 8:34 នាទីល្មមដល់ប្រហែលជាយ៉ាងច្រើនម៉ោង10ទៅយើងរួចរាល់អស់ហើយបងមើលឲ្យច្បាស់ណាកុំឲ្យខ្ញុំសល់អវ៉ាន់ទៅផ្ទះវិញចាបងចាសល់តែមីមកកេះទៅត្រូវដឹកមកចាបងបងមកចាំពួកខ្ញុំតាំងពីម៉ោងម៉ានយូរដែរតាំងឆាប់បងហើយយប់មិញកេងភ្ញាក់ម៉ានដងភ្ញាក់3 4ដងអូភ្ញាក់3 4ដងចាភ្លេចថាក្រយប់អាក្រភ្លឺម៉េះក្រភ្លឺម៉េះថ្ងៃនេះក្រភ្លឺម្លេះងេចាអូយប់នេះក្រភ្លឺម្លេះតខាងកាមេរ៉ាមែនបោះប្រូចាយប់នេះក្រភ្លឺម្លេះហ្នឹងឯងចាបងមានអីបោះទៅឲ្យដឹងថាដែកសុតបងអត់មាននេះទេអីវ៉ាន់ ABC ទិញគឺច្បាស់ចាដល់តែរបស់ល្អបានយកមករបស់អត់ល្អដូរវិញសិនតបានរបស់ល្អបានយកមកតែបងតេស្តបន្ថែមណាហើយ recommend មកឲ្យ ABC បន្ថែមដូចគ្នាដែរចាតម្លាក់មកលើក្លឹកចឹងហ្មងចឹងយើងមានមីមានខាងទឹកថៃទឹកស៊ីអ៊ីវចាមាន មួកមានអាវក្រោះរបស់យើង ចាគ្រប់ចំនួនទាំងអស់ហ្មងលើកនេះតែអាវក្រោះសកួរក៏យើងឡើងមានដែរដោយសារតែជាជើងចុងក្រោយដែល ABC យកមកជួបជាមួយបងបងកងតបជួរមុខនៅខាងខេត្តឧត្តរមានជ័យទិសដៅភាសាតាកបីភាសាតាមន់ចាថ្មដូនអីហ្នឹងទាំងអស់ហ្នឹងឯងចាបងដាក់ទៀបបានហើយព្រោះហ្នឹងវាល្អិលវារ៉េលចាវារ៉េលបងអញ្ចឹងដាក់ក្រោមអូបងដាក់នៅទឹកត្រីបានឆាមងោយ៉ាត់វាបែកទឹកត្រីចានេះដាក់មកចាហៀងហ្មងមកបងព្រោះវាធ្ងន់ណាស់1.7គីឡូអញ្ចឹងបើយើងគិតទៅតែ10វាចូល70គីឡូលើហើយបើយើងខ្ទង់ក្បែរ70គីឡូមកចុងដាក់5ទៅបង5អូខេតែបើរៀបបាន10ក៏រៀបតែខ្ញុំគិតថាបានយ៉ាងច្រើន5ព្រោះដោយសារបើ10វារ៉េលចាមានបងកងពលខ្លះគាត់នៅលើកន្លែងឆ្ងាយអញ្ចឹងវាអត់មានសេវាបងប្អូនអញ្ចឹងមិនកញ្ញាម៉ាលីព្យាយាមតាក់ទងគាត់ដើម្បីឲ្យគាត់បានមកទទួលឲ្យបានជុំគ្នាទៅហើយបើសិនជាអត់ទេយើងផ្ញើនៅកន្លែងបងហាងកាហ្វេ Fresh Coffee ចាសៀមរាប Fresh Coffee ដែលជាអ្នកស្ដាប់ ABC ស្រាប់ណាចាអញ្ចឹងគាត់ស្គាល់ ABC យើងស្រាប់តែម្ដងចាឧត្តរមានជ័យអាហ្នឹងកាសស្ដាប់តិចញាប់តិចបងខាងលោយប់ឡើងវាយើងអត់ត្រូវការចម្រៀងទេតែសៀមវាដាក់ឲ្យយើងស្ដាប់អីចឹងណាយើងមិនខ្ចីស្ដាប់ចាយើងមានកាសរបស់យើងញាប់តិចដេកមិនដឹងចានិយាយទៅវាធ្វើទង្វើឈ្នានេះយើងបានត្រឹមតែការពារខ្លួនដោយសេចក្តីថ្លៃថ្នូរទុកឲ្យអន្តរជាតិអ្នកពិនិត្យមើលអូយចានៅអាវក្រោះនៅសល់ទឹកសុទ្ធទៀតចាបងប៉ិនប្រមូលគាត់ប្រមូលមើលទាំងអស់អត់មានអសល់ទេចាប្រមូលលើកមើលលើកដាក់ចាមិនគាត់លើកប៉ះម៉ាក់កាយេខ្ញុំតាមិនយកតែកងពើគេសួរអាហ្នឹងអីគេចាហួយហ្នឹងមិនបាច់ទេបងអើយទុកឲ្យខ្ញុំយកសរុបទៅពេញអានោះម្សៅឲ្យជារសអាចយកទៅបានចាបោះ VN នេះបងអានៅក្នុងកេះហ្នឹងណានិយាយទៅឡានសម្ដេចយើងធន់ដែរណាសុកចិត្តញ័រគូតតែនៅតែទៅមុខបងប្អូនសុកចិត្តទៀបគូតឆែបើប្រៀបពីមនុស្សវិញគ្នាឡើងចាយហ្នឹងគ្នានៅតែឡើងអញ្ចឹងហ្មងបងប្អូនឡានហ្នឹងចម្រុងចម្រើនមែនក៏ទៅចាឡានអន្តរាគមន៍បើសម្ដេចនាយកហ៊ុនសែនផ្ដើមឲ្យ ABC តែក៏មើលពូកលហែកអស់ហើយចាសំដៅថែមឡានទៀតក៏បានចាដើម្បីធ្វើការងារសង្អូតែថែមឡានកុំភ្លេចថ្លៃសាំងផងព្រោះដោយសារយើងឥឡូវក៏មិនសម្បូរថវិកាធនធានដែរបងប្អូនប្រិមត្តចាកាត់មើលលើ sponsor ក៏អត់ឃើញសម្រុកមក ABC យើងធ្វើការងារសង្គមដូចគ្នាណាបងប្អូនចាតមាន sport តលក់អីវ៉ាន់ដាច់បាន ABC ឈរជើងបានបើអត់ sport អត់លក់អីវ៉ាន់ដាច់យើងឈរជើងមិនរួចសូម្បីតែអីវ៉ាន់ទាំងអស់នេះមិនមែនជារបស់ ABC ទេគឺរបស់មហាគ្រួសារ ABC ដែលផ្ដល់មកដល់ស្នេហ៍វិទ្យុ ABC ដើម្បីធ្វើការងារសង្គមរួមចាចឹងពេលអរគុណបងកងតបក៏ដោយប្រជាពលរដ្ឋក៏ដោយដែលបានទទួលនៅស្បៀងអាហារអីទាំងអស់ហ្នឹងគឺរបស់មហាគ្រួសារ ABC បងហ្នឹងឯងហ្នឹងអាហ្នឹងបងដកចេញមកតែបងមើលសិនមើលព្រោះអាហ្នឹងម្សៅឲ្យជារសរបស់ VN មែនអាចរបស់ VN ដាក់ចុះព្រោះប្រិមត្តអ្នកយកមកឲ្យហ្នឹងឯងម្សៅស៊ុបចឹងដាក់ចុះហ៎បងមានអីចាមើលទឹកសុទ្ធអីហ្នឹងអស់ហើយណាច្បាស់ហើយណាចុះមកហើយនោះតបចាហ្នឹងហើយអូខេអស់ហើយចាយ៉ាត់នៅសាមីមួយកេះអីហ៎បងអស់ហើយចឹងយើងបិទគូតឡានវិញចាកបោកកុំអីបងអើយមកគ្នាមានតែប៉ុណ្្នឹងចាអញ្ចឹងគឺស្អាតអស់ហើយអ្នកម៉ូតាសាមិនអីអូចារៀបរយអស់ហើយណាចាអញ្ចឹងយើងចាប់ផ្ដើមកម្មវិធីបន្ទាប់